ពលករដែលគាត់ចូលរៀនវគ្គខ្លីរៀនដេ7ថ្ងៃហើយបានលុយ$8ក្នុងមួយថ្ងៃហ្នឹងយើងមានទុនលេខប្រមាណដែរមកដល់ពេលនេះជាង700នាក់700នាក់យើងគិតតាំងពីពេលណាគិតចាប់តាំងពីថ្ងៃទី8ខែ12 2025មកពីព្រោះវគ្គនេះគឺយើងនឹងធ្វើរហូតដល់ថ្ងៃទី22ខែមីនាឆ្នាំ2026នេះបាទចុះហេតុអីបានយើងជ្រើសរើសក្រសួងណូតយកតែជំនាញដេទាំងមានអត់មានយកជំនាញអីផ្សេងទៀតមែនតើយើងជំនាញនេះលឿននិយាយភាសាសាមញ្ញឆាប់បានលុយឆាប់បានការព្រោះការងារវាមានស្រាប់បាទហើយអ្វីដែលសំខាន់មួយទៀតគឺលឿនបានលុយលឿនហើយជាលក្ខខណ្ឌមួយដែលអំណោយផលជូនពួកគាត់ដែលមានទាំងការថែទាំសុខភាពមានទាំងការផ្សេងទៀតជាងដែលមានជាអត្ថប្រយោជន៍ច្រើនដែលជាមធ្យមម្នាក់ក្នុងរង្វង់ប្រមាណជាង$330អត់ខ្វះក្នុងមួយខែកម្មវិធីហ្នឹងយើងធ្វើរហូតដល់ថ្ងៃណាដែរបានចប់ឬក៏យើងជំហានទី1នេះយើងនឹងបញ្ចប់នៅថ្ងៃទី22ខែ3ហើយយើងនឹងវាយតម្លៃទៅលើអ្វីដែលធ្វើថាតើយើងគួរតែបន្តជំហានទី2ទេតើគួរតែពង្រីកវិសាលភាពនៃជំនាញទៀតដែរទេបាទមានន័យថាគាត់រៀនហ្នឹងរៀននៅក្នុងរោងចក្រកាត់ដេរផ្ទាល់តែម្ដងដែលយើងសហការមួយបាទរោងចក្រជាការពិតវាមានរោងចក្រ6ដែលនៅកំពង់ស្ពឺហើយនៅខេត្តកណ្ដាលមានដូច Ventura មានដូច Ciclo មានដូច TS Sport ឡាក់នឹងឡាក់ជាដើមហើយរៀនហ្នឹងនិយាយភាសាសាមញ្ញថាទៅរៀននៅក្នុងរោងចក្រតែម្ដងឲ្យស្គាល់ម៉ាស៊ីនដេរស្គាល់បរិយាកាសការងារនៅក្នុងទីហ្នឹងតែម្ដងហើយទៅរៀនឲ្យគាត់ហ្នឹងដូចនិយាយភាសាសាមញ្ញនិយាយថាអ្នកជាប់កម្មវិធីនឹងហើយដូចជាមានការងារធ្វើរួចទៅហើយតែគាត់ថា7ថ្ងៃដំបូងហ្នឹងគឺជា7ថ្ងៃដែលបង្រៀនគាត់ហើយបង្រៀនហើយមែនទែនមួយថ្ងៃ$8បើគិតលុយទៅគឺស្មើនឹងប្រាក់ឈ្នួលអបបរមាប្រាក់ឈ្នួលអបបរមាសម្រាប់កម្មកររួចទៅហើយអញ្ចឹងនិយាយទៅគឺថាជួលទៅរៀនបាទជួលទៅរៀនហើយមួយថ្ងៃ$8គឺធ្វើម៉េចឲ្យទៅរៀនឥឡូវនិយាយភាសាសាមញ្ញមួយថ្ងៃគឺថាធ្វើម៉េចឲ្យទៅរៀនហើយទន្ទឹមនឹងនេះមែនទែនគម្រោងយើងគ្រោងជាង2000នាក់បាទ2300បាទជាង2000នាក់ប៉ុន្តែឥឡូវនេះបានតែ700នាក់ទេបាទបានតែ700នាក់ឥឡូវយើងនិយាយថាឥឡូវលុយមានហើយជំនាញមានហើយរោងចក្រក៏មានដែរបាទមានដែរអញ្ចឹងនៅឡើយតែបងប្អូនអតីតពលកររបស់យើងបាទជាពិសេសបងប្រជាពលរដ្ឋក៏ដូចជាអតីតពលករដែលមកពីប្រទេសថៃសូមចោះឈ្មោះចូលរៀននេះត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយហើយមានលេខទូរស័ព្ទនេះបាទពួកខ្ញុំចោះទៅកន្លែងណាក៏ដោយវេទិកាឯកឧត្តមរដ្ឋមន្ត្រីចោះទៅកន្លែងណាក៏ដោយគឺតែងតែបង្ហាញលេខអញ្ចឹងអាចអនុញ្ញាតឲ្យខ្ញុំរាប់លេខជូនបាទមាន4ខ្សែនោះមាន076 863 3484 016 786 655ហើយនៅក្នុងនេះគឺបញ្ជាក់ច្បាស់តែម្ដងមានអត្តសញ្ញាណប័ណ្ណគេសេស្លាស់មានន័យថាមានអាហ្នឹងក៏បានអត់អាហ្នឹងមានអាមួយទៀតមិនមែននឹងទេបើនឹងបូកតែនេះគឺស្លាស់ចាំមានថាមានតញ្ញាណប័ណ្ណក៏បានបទកំណើតក៏បានអត់បទកំណើតយកភៅគ្រួសារអត់ភៅគ្រួសារយកលិខិតឆ្លងដែរគឺយើងសម្រួលឲ្យទៅទាំងអស់តែម្ដងគឺដើម្បីធ្វើម៉េចឲ្យបងប្អូនយើងមានការងារធ្វើ